ស្វាគមន៍មកកាន់ Channel Dirot Cooking ថ្ងៃនេះ Channel យើងខ្ញុំមានមុខម្ហូបសម្លចាប់ឆាយចង់បង្ហាញលោកអ្នកគ្រឿងផ្សំមានឆ្អឹងជ្រូកនិងសាច់3ជាន់ស្ពៃបកគោការ៉ុតឆៃថាវរ៉តឌីស្ករសអំបិលប៊ីចេងស្បែកជ្រូកស្លឹកខ្ទឹមខ្ទឹមសចិញ្ច្រាំបង្គាក្រៀមផ្សិតត្រចៀកកណ្ដុរនិងដូងស៊ុបខ្នុរបំពងខ្ទឹមសឲ្យក្រហមបន្ទាប់មកដាក់សាច់ចូលដាក់បង្គាក្រៀមចូលដាក់ម្សៅរ៉តឌីស្ករសអំបិលប៊ីចេងចាបន្ទាប់មកឆាត្រឡប់ចុះឡើងឲ្យសាច់និងគ្រឿងចូលជាតិគ្នាបន្ទាប់មកចាប់ផ្ដើមដាក់បន្លែការ៉ុតនិងឆៃថាវចូលដាក់ផ្សិតត្រចៀកកណ្ដុរចូលដាក់ស្បែកជ្រូកចូលយើងដាក់ទឹកបន្ថែមដើម្បីរងាស់សាច់ស្បែកជ្រូកនិងបន្លែឲ្យផុយល្អចាបន្ទាប់មកយើងដាក់ដូងស៊ុបខ្នុរចូលបន្ទាប់មកទៀតចាប់ផ្ដើមដាក់ស្ពៃបកគោចូលចាយើងរងាស់ស្ពៃបកគោរហូតដល់ឆ្អិនល្អយើងធ្វើការរំងាស់ស្បែកជ្រូកសាច់និងបន្លែឲ្យឆ្អិនល្អជាការស្រេចចាពេលម្ហូបយើងឆ្អិនហើយចាប់ផ្ដើមដាក់ស្លឹកខ្ទឹមចូលចានៅពេលនេះសម្លចាប់ឆាយរបស់យើងបានឆ្អិនរួចរាល់សូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពី Channel យើងខ្ញុំ